នេះដកឃ្លានិយាយហែងស្ដាប់មើលនិយាយត សាមគ្គីជាទូទៅគេប្រែថារួបរวมគ្នាតែខ្ញុំមិនប្រែអញ្ចឹងទេសាមគ្គីគឺជាការស្របគំនិតគ្នាជាការយល់ត្រូវគ្នាជាការយល់ធ្លុងតែមួយនោះទៅឲ្យមនុស្សនិងមនុស្សនឹងចូលមករកគ្នាបានដូចពេលនេះជាឧទាហរណ៍ដោយសារយើងមានគោលការណ៍មួយនៅក្នុងសម្លេងតែមួយទៅយើងចូលមករួមគ្នាបានប្រសិនបើយើងមិនបានយល់ដូចគ្នាមិនបានស្រុះស្រួលគ្នាផ្នែកចិត្តគំនិតទេបង្ខំឲ្យសាមគ្គីយ៉ាងណាក៏មិនបានដែរខ្ញុំសូមចូលរួមប៉ុណ្ណឹងហើយជានេះទៅទៀតដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាមិនចាំបាច់ប្រឹងឲ្យមនុស្សសាមគ្គីគ្នាទេក្នុងលោកនេះទីណាក៏ដោយមនុស្សអាចរួមគ្នាទៅបានពីព្រោះតែផលប្រយោជន៍ទេមិនមានផលប្រយោជន៍មនុស្សរួមគ្នាបានទេដូចយកមិញខ្ញុំលើកជាឧទាហរណ៍ខ្ញុំអង្គុយគិតសជាកូនខ្ញុំយំអញ្ចឹងដើម្បីលួងឲ្យទៅដោះគោទីបំផុតខ្ញុំអង្គុយនិយាយគ្នាលេងសើចថាគេមិនត្រូវការយើងទេគេត្រូវការទៅដោះគោទេដូច្នេះដូចជាទាហានជួរមុខរបស់យើងគាត់ការពារយើងគាត់ការពារប្រទេសជាតិជាការពិតណាស់គាត់យកជីវិតទៅបដូរប៉ុន្តែបើគាត់អត់មានអីបរិភោគគាត់អត់មានអ្នកយកចិត្តទុកដាក់គាត់ក៏មិននឹងតស៊ូបានប្រហែលថ្ងៃតទៅទៀតដែរដូច្នេះទង្វើទើបជាការបង្ហាញនូវភាពសាមគ្គីយ៉ាងពិតប្រាកដសូមអរគុណ ហែងចាំបុកហេតុផលតអញបរៀនហែងចេះប៉ុណ្ណឹងហើយហែងបុកខ្លួនឯងទៅហែងស្ដាប់និយាយហើយគ្រូអភិធម្មផងនិយាយអញ្ចឹងអញខ្មាស់គេចងងាប់ហ្នឹងនេះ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 អាខ្ជានិយាយ តែខ្ញុំមិនប្រែអញ្ចឹងទេ នេះសាមគ្គីគេប្រែ សាមគ្គីជាទូទៅគេប្រែថារួបរวมគ្នាតែខ្ញុំមិនប្រែអញ្ចឹងទេសាមគ្គីគឺជាការស្របគំនិតគ្នាជាការយល់ត្រូវគ្នាជាការយល់ធ្លុងតែមួយ វានិយាយចឹងហាក់បីដូចជាត្រូវហាក់បីដូចជាត្រូវយល់តែមួយយល់ហ្នឹងគឺវិភាគតាការណាប៉ុន្តែវាថាយល់តែមួយហ្នឹងគឺថាយើងបានប្រយោជន៍រៀងរៀងខ្លួនអាណាក៏បានប្រយោជន៍ដែរគឺអាហ្នឹងហើយតែមួយឥឡូវចាំស្ដាប់វានិយាយចង់បញ្ចប់ជំរាបមកស៊ូដែរឯងទៅអូសឡៅវាខោក្បាលឯងបើសថាខំសមន្តវាត្រូវទៅអូកគីទៅអូជាទៀលតាមពិតអូជាទៀលវាថាទៅអូកគីឯងថាអូសឡៅវាថាអូគីខោក្បាលឯងប៉េះដល់ពេលវាមកអូកគីតាមពិតអូជាទៀលសោះនេះអាខ្ទាថារួបរួមគ្នាគឺគេថារួបរួមចងបាច់គ្នាវាថាអត់ទេតើកំណត់ដូចគ្នាឯងថាអើថាប៉ុណ្ណឹងត្រូវឬចាស់កំណត់ដូចគ្នាតាមពិតកំណត់ហ្នឹងមកពីសមាតថៈចំពោះរឿងហ្នឹងវាដូចគ្នាយល់ទេវិភាគតកៈដល់ពេលអាខ្ជាវាមិនចេះតកៈអីទេវាថាកំណត់ដូចគ្នាដល់ពេលចុងក្រោយវាថាកំណត់ដូចគ្នាហ្នឹងគឺថាយើងបានផលប្រយោជន៍រៀងខ្លួនដូចគ្នាពីមកស៊ូដែរមើលស្ដាប់វាចាំ សាមគ្គីជាទូទៅគេប្រែថារួបរวมគ្នាតែខ្ញុំមិនប្រែអញ្ចឹងទេសាមគ្គីគឺជាការស្របគំនិតគ្នាជាការយល់ត្រូវគ្នាជាការយល់ធ្លុងតែមួយនោះទៅឲ្យមនុស្សនិងមនុស្សនឹងចូលមករកគ្នាបានដូចពេលនេះជាឧទាហរណ៍ដោយសារយើងមានគោលការណ៍មួយនៅក្នុងសម្លេងតែមួយ គូការស្អី ទៅយើងចូលមករួមគ្នាបានប្រសិនបើយើងមិនបានយល់ដូចគ្នាមិនបានស្រុះស្រួលគ្នាផ្នែកចិត្តគំនិតទេបង្ខំឲ្យសាមគ្គីយ៉ាងណាក៏មិនបានដែរខ្ញុំសូមចូលរួមប៉ុណ្ណឹង ចុះ ហើយ ចុះដាក់ជើងប៉ះហោះចុះ បើខ្ញុំនិយាយ ឡើងវិញឡើងទៀត មិនចាំបាច់ ប៉ុណ្ណឹងមិញប៉ុណ្ណឹងហើយ គ្នាទេ មិញប៉ុណ្ណឹងហើយចុះហើយដាក់ជើងចុះហោះ បើខ្ញុំនិយាយឲ្យសាមគ្គីយ៉ាងណាក៏មិនបានដែរ ដាក់ជើង ខ្ញុំសូមចូលរួមប៉ុណ្ណឹងហើយ សុំចប់ ជានេះទៅទៀត ទៅឡើងវិញ បើខ្ញុំនិយាយខាងដើមអញ្ចឹងថាមិនចាំបាច់ប្រឹងឲ្យមនុស្សសាមគ្គីគ្នាទេក្នុងលោកនេះទីណាក៏ដោយមនុស្សអាចរួមគ្នាទៅបានពីព្រោះតែផលប្រយោជន៍ទេរួមគ្នាបានដូចយកមិញខ្ញុំលើកជាឧទាហរណ៍ខ្ញុំអង្គុយគិតសជាកូនខ្ញុំយំ ផលប្រយោជន៍ អញ្ចឹងដើម្បីលួងឲ្យទៅដោះគោទីបំផុតខ្ញុំអង្គុយនិយាយគ្នាលេងសើចថាគេមិនត្រូវការយើងទេគេត្រូវការទៅដោះគោទេ រួបរួមគ្នាមិនទៅដល់គូមិនណារួបរួមគ្នាដូចសុជាតិម្នាក់វានោះសុជាតិនោះរួបរួមគ្នាព្រោះទៅដល់គូណានោះ រួមគ្នាទៅបានពីព្រោះតែផលប្រយោជន៍ទេมันមានផលប្រយោជន៍មនុស្សរួមគ្នាបានទេដូចយកមិញខ្ញុំលើកជាឧទាហរណ៍ខ្ញុំអង្គុយគិតសជាកូនខ្ញុំយំអញ្ចឹងដើម្បីលួងឲ្យទៅដោះគោទីបំផុតខ្ញុំអង្គុយនិយាយគ្នាលេងសើចថាគេមិនត្រូវការយើងទេគេត្រូវការទៅដោះគោទេដូច្នេះដូចជាទាហានជួរមុខរបស់យើងគាត់ការពារយើងគាត់ការពារប្រទេសជាតិជាការពិតណាស់គាត់យកជីវិតទៅបដូរប៉ុន្តែបើគាត់អត់មានអីបរិភោគគាត់អត់មានអ្នកយកចិត្តទុកដាក់ គាត់ក៏មិនដឹងថាតស៊ូបានប្រហែលថ្ងៃតទៅទៀតដែរដូច្នេះ មនុស្សរួបរួមគ្នាព្រោះផលប្រយោជន៍ដូចតាហ៊ានអញ្ចឹងទៅតស៊ូនៅជួរមុខទៅតស៊ូនៅជួរមុខបើអត់បាយហូបទេគាត់ក៏មិនដឹងប្រយុទ្ធបានប្រហែលថ្ងៃទៀតដែរដឹងប្រយុទ្ធធ្វើអីទេហើយមើលនិយាយអីនេះម៉ាត់អីនោះម៉ាត់គ្មានដូចគ្នាតិចសោះអត់ជាប់គ្នាទេហើយស្ដាប់មកទៀតលោកលោក ជាការបង្ហាញនូវភាពសាមគ្គីជាទូទៅគេប្រែថារួបរួមគ្នាតែខ្ញុំមិនប្រែអញ្ចឹងទេសាមគ្គីគឺជាការស្របគំនិតគ្នា ញាក់ដូចខុនបាទដែរ ជាការយល់ត្រូវគ្នាជាការយល់លងតែមួយនោះទៅឲ្យមនុស្សនិងមនុស្សនឹងចូលមករកគ្នាបានដូចពេលនេះជាឧទាហរណ៍ដោយសារយើងមានគោលការណ៍មួយនៅក្នុងសម្លេងតែមួយទៅយើងចូលមករួមគ្នាបានប្រសិនបើយើងមិនបានយល់ដូចគ្នាមិនបានស្រុះស្រួលគ្នាផ្នែកចិត្តកំណត់ទេបង្ខំឲ្យសាមគ្គីយ៉ាងណាក៏មិនបានដែរខ្ញុំសូមចូលរួមប៉ុណ្ណឹង ហើយចុះចុះ ជានេះទៅទៀត ទៅទៀត ដូចខ្ញុំនិយាយខាងដើមអញ្ចឹងថា ដដែលរឿងដដែល ត្រង់ឲ្យមនុស្សសាមគ្គីគ្នាទេក្នុងលោកនេះទីណាក៏ដោយមនុស្សអាចរួមគ្នាទៅបានពីព្រោះតែផលប្រយោជន៍ទេมันមានផលប្រយោជន៍មនុស្សរួមគ្នាបានទេដូចយកមិញខ្ញុំលើកជាឧទាហរណ៍ខ្ញុំអង្គុយគិតសជាកូនខ្ញុំយំអញ្ចឹងដើម្បីលួងឲ្យទៅដោះគោ គួរអភិធម្ម និយាយគ្នាលេងសើចថាគេមិនត្រូវការយើងទេគេត្រូវការទៅដោះគោទេដូច្នេះដូចជាទាហានជួរមុខរបស់យើងគាត់ការពារយើងគាត់ការពារប្រទេសជាតិជាការពិតណាស់គាត់យកជីវិតទៅបដូរប៉ុន្តែបើគាត់អត់មានអីបរិភោគគាត់អត់មានអ្នកយកចិត្តទុកដាក់គាត់ក៏មិននឹងតស៊ូបានប្រហែលថ្ងៃតទៅទៀតដែរដូច្នេះទង្វើទៅជាការបង្ហាញនូវភាពសាមគ្គីយ៉ាងពិតប្រាកដសូមអរគុណ មិញគេថារូបរួមនេះគឺជាទង្វើឥឡូវវាថាវាអត់ថាទង្វើទេវាថាចិត្តគំនិតស្រស់ស្រួលគ្នាចាំបើចុងក្រោយរួបរួមគ្នាគឺជាទង្វើដែរទាំងស្អីទេខ្ជាឡប់បធូនហ្នឹងហើយ ខាងក្រោមនេះ សាមគ្គីជានេះទៅទៀតដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាមិនចាំបាច់ប្រឹងឲ្យមនុស្សសាមគ្គីគ្នាទេក្នុងលោកនេះទីណាក៏ដោយមនុស្សអាចរួមគ្នាទៅបានពីព្រោះតែផលប្រយោជន៍ទេมันមានផលប្រយោជន៍មនុស្សរួមគ្នាបានទេ គោលគំនិតដូចគ្នា ខ្ញុំអង្គុយគិតសជាកូនខ្ញុំយំអញ្ចឹងដើម្បីលួងឲ្យទៅដោះគោទីផងខ្ញុំអង្គុយនិយាយគ្នាលេងសើចថាគេមិនត្រូវការយើងទេគេត្រូវការទៅដោះគោទេដូច្នេះដូចជាទាហានជួរមុខរបស់យើង ដូច្នេះ ការពារយើងការពារប្រទេសជាតិជាការពិតណាស់គាត់យកជីវិតទៅបដូរប៉ុន្តែបើគាត់អត់មានអីបរិភោគគាត់អត់មានអ្នកយកចិត្តទុកដាក់គាត់ក៏មិននឹងតស៊ូបានប្រហែលថ្ងៃតទៅទៀតដែរដូច្នេះទង្វើទៅជាការបង្ហាញ ទង្វើមិនចិត្តកំណត់ទង្វើគ្រូអភិធម្មនេះជាក្បាលប៉ុណ្ណឹងសិនតាបាន មួយចង់ក អញចង់ក្អួតស្ដាប់ ដល់យកឲ្យ